ជីវិតរស់ស្រួលផ្ដើមពីការយល់ពិចារណាយល់ឲ្យឃើញដំណ័យរស់នៅកែកែវាសនាខ្លួនមួយគ្មាននរណាជួយក្រៅពីខ្លួនយើងរស់នៅកុំស្រាមស្រាលតាមគេជ្រើនកុំតាមទំនើងនៃចិនរបងយើងតាមអីចិនសិននួមឲ្យខ្លួនយើងរស់នៅមិនសុខអន់ទាំងអន់ទេរៀនរៀមផែនកើគ្រួសារថ្លៃថ្លាបច្ចុប្បន្នចាទៅនៅគុណដូវិញដោយប្រើទុនធានមានយូអងវិញគូក្បាលខ្លួនឯងចាញ់ចាំងអងស្ចារៀនរៀនធ្វើទៅតាមគំរូដើរតាមអ្វីគ្រូធ្វើតាមផែនការអំផ្សាំងប៉ុណ្ណាជារឿងធម្មតាមិនខ្លាញ់រាដើមមានគួរដើររៀបចំផែនការធ្វើដោយបញ្ញាដូចខាន់ប្រាញ្ញាបំបានលងងក្លើឲ្យតែប្រឹងកិនច្បាស់កំណត់ដៅបញ្ញាដែលទៅ